โลกรู้ริมจับอารมณ์ตรองการจังระบายการរបស់លោកថារបាយការណ៍សិទ្ធិមនុស្សចេញម្ដងរដ្ឋាភិបាលថាมันមានមូលដ្ឋានច្បាស់លាស់ហើយមើលតែមួយជ្រុងតើលោកសូយ៉ាសូបឌីឆ្លើយតបយ៉ាងណាចំពោះបញ្ហានេះបាទ I have during my work here tried to be as objective and as balanced as possible. My mission here is to protect and promote human rights. That's my primary agenda. By remaining within that primary agenda, I have tried to listen to every stakeholder within the Cambodian society. The recommendations I have made actually came from many people within Cambodia itself. They are not something imposed from outside. They are coming from within. These are the recommendations I have made, and the shooting of protesters and other examples of human rights violations, I have intervened at the highest level possible on a number of occasions, and then they are being addressed, and those issues that have not been addressed, I am planning to raise them this time during my mission. ហើយជាការពិតណាស់ខ្ញុំក្នុងអាណត្តិរបស់ខ្ញុំជាអ្នករាយការណ៍វិស័យនេះខ្ញុំត្រូវតែរក្សាភាពមួយក៏ហៅថាច្បាស់លាស់ត្រឹមត្រូវមិនលំអៀងហើយខ្ញុំត្រូវតែស្ដាប់គ្រប់ជ្រុងជ្រោយទាំងអស់គ្រប់ប្រជាពលរដ្ឋហើយអ្វីដែលខ្ញុំបានទទួលយកនេះគឺជាអ្វីដែលជាសំណួរឬក៏ជាអនុសាសន៍របស់ប្រជាពលរដ្ឋជាសំណើរបស់ប្រជាពលរដ្ឋដែលនាំឲ្យខ្ញុំអាចនឹងពិនិត្យវិភាគទៅលើគ្រប់ជ្រុងជ្រោយនៅក្នុងបញ្ហាផ្សេងៗដែលអាចដាក់ចេញជាអនុសាសន៍គឺអនុសាសន៍ផ្អែកទៅលើមតិយោបល់ឬក៏សំណើសុំរបស់ប្រជាពលរដ្ឋសូមឲ្យខ្ញុំធ្វើយ៉ាងណាស្វែងយល់និងវិភាគទៅលើស្ថានភាពជាក់ស្ដែងនឹងបញ្ហាសិទ្ធិមនុស្សអញ្ចឹងទេអ្វីដែលខ្ញុំបានដាក់ចេញនោះគឺជាអ្វីដែលបានមកអំពីទស្សនៈផ្ទាល់របស់ប្រជាពលរដ្ឋដែលលោកស្នើសុំឲ្យខ្ញុំវិភាគMany of my recommendations are actually the demand of the people within the country. So I have listened to them and I have articulated them and I have put them in my reports. And some of them have been implemented. Some of them are in the process of being implemented. Some others I am making sure that they are implemented in the future. ហើយអនុសាសន៍ទាំងឡាយនោះគឺបានមកពីប្រជាពលរដ្ឋស្នើសុំឲ្យខ្ញុំពិនិត្យមើលហើយការស្នើសុំនឹងការនេះហើយបាននាំឲ្យខ្ញុំពិនិត្យទៅលើសង្កេតទៅលើគ្រប់ជ្រុងជ្រោយទៅលើបរិណីដែលកើតឡើងហើយបានដាក់ចេញជាអនុសាសន៍នោះកើតចេញពីអ្វីដែលប្រជាពលរដ្ឋលោកស្នើសុំឲ្យខ្ញុំធ្វើការសង្កេតមើលហើយស្វែងយល់អំពីចំណុចខ្វះខាតឬចំណុចដែលអវិជ្ជមានដែលប្រជាពលរដ្ឋលោកចង់ដឹងហើយអញ្ចឹងទេគឺអនុសាសន៍នោះបានមកពីអ្វីដែលខ្ញុំគិតថាខ្ញុំបានមកពីប្រជាពលរដ្ឋលោកបានដាក់មកឲ្យខ្ញុំ Just to give you an example, when I looked at the workings of the National Election Committee, I thought there was a room for improvement. There were some people saying that there was no need for reform. Now everybody has accepted that there should be reform. And people have agreed to reform the National Election Committee. Just to give you an example. ហើយជាការពិតណាស់គឺអនុសាសន៍ដែលខ្ញុំបានដាក់កន្លងមកខ្លះក៏បានអនុវត្តហើយដែរខ្លះក៏កំពុងអនុវត្តខ្លះដែលអនុសាសន៍មួយចំនួនទៀតដែលនឹងបន្តខ្ញុំសង្ឃឹមថានឹងអនុវត្តឧទាហរណ៍ដូចជាអនុសាសន៍របស់ខ្ញុំដាក់ទៅតាក់ទងនឹងការងារបោះឆ្នោតបាទខ្ញុំថាសូមឲ្យធ្វើកំណែតម្រង់ប្រព័ន្ធបោះឆ្នោតអ្នកខ្លះថាដូចជាមិនចាំបាច់ទេអ្វីដែលមានស្រាប់ហើយគឺទុកឲ្យវាដំណើរការអញ្ចឹងទៅវាដូចជាគ្មានអ្វីដែលត្រូវរៀបចំធ្វើឲ្យមានការកំណែតម្រង់អ្វីទេហើយអ្នកខ្លះក៏យល់ថាគួរតែធ្វើកំណែតម្រង់ប៉ុន្តែដល់ចុងក្រោយឥឡូវនេះយើងឃើញថាគេទាំងអស់គ្នាយល់ថាការធ្វើកំណែតម្រង់គឺជាការមួយដែលត្រឹមត្រូវតាមអ្វីដែលខ្ញុំបានដាក់ស្នើបន្តមកលោកកៅរ៉ាលោកសូបឌីលោកកៅរ៉ាឆ្ងល់ថាតើលោកមានយុទ្ធសាស្ត្របែបណាដើម្បីឲ្យរាជរដ្ឋាភិបាលកម្ពុជាទទួលស្គាល់ការពិតហើយធ្វើការកែប្រែការរំលោភសិទ្ធិមនុស្សនៅកម្ពុជាបាទ Well, I don't think the government has always criticized my reports. As I said, many of my reports they have accepted. Many of my recommendations they have accepted and they are in the process of implementing. Just to give you two examples, judicial reform, electoral reform are two examples. But at the same time, not everything I say is to the liking of the government. I can understand that one. Change is coming in Cambodia. It's coming faster than one would have expected 5-6 years ago. But again, we still have some way to go. And during that journey, I would like to continue to work with the government to make sure that the people of Cambodia are able to exercise their rights in a meaningful manner. ខ្ញុំយល់ថាមិនរបាយការណ៍របស់ខ្ញុំមិនទទួលបានការរិះគន់ពីរដ្ឋាភិបាលទេរដ្ឋាភិបាលទទួលយករបាយការណ៍របស់ខ្ញុំហើយលោកសប្បាយរីករាយនឹងរបាយការណ៍ដែលខ្ញុំបានដាក់ចេញទៅហើយអនុសាសន៍ទាំងបានដែលខ្ញុំបានដាក់ចេញទៅក៏រដ្ឋាភិបាលលោកបានទទួលដែរអនុសាសន៍ខ្លះបានអនុវត្តហើយអនុសាសន៍ខ្លះបាននឹងកំពុងអនុវត្តហើយខ្ញុំគិតថានឹងសាសផ្សេងទៀតនឹងបន្តអនុវត្តយើងខ្ញុំលើកឡើងឧទាហរណ៍
មួយតកតងទាំងការបោះឆ្នោតតកតងនឹងកំណែទម្រង់2តកតងនឹងការបោះកំណែទម្រង់ប្រព័ន្ធយុត្តិធម៌ហើយកំណែទម្រង់ប្រព័ន្ធគេហៅថាបោះឆ្នោតយើងឃើញថាចំណុចពីរនេះជាឧទាហរណ៍ស្រាប់ដែលរដ្ឋាភិបាលលោកបានទទួលយកហើយកំពុងដំណើរការធ្វើការកំណែទម្រង់ Of course ហើយខ្ញុំរីករាយនឹងធ្វើការជាមួយរដ្ឋាភិបាលតទៅមុខទៀតលើវិស័យទាំងផ្សេងៗទៀត Of course, not all of my recommendations have been implemented. I do realize that one. But I hope that in due course, the government and other political actors within Cambodia will realize the rationale, the justification of my recommendations. I hope they will be implemented sooner rather than later. ជាការពិតណាស់គឺថាការធ្វើគេហៅថាកំណែទម្រង់ឬក៏អនុសាសន៍ដែលខ្ញុំបានដាក់គឺថាបានដំណើរការបានល្អហើយបានឆាប់រហ័សដូចជាអ្វីលើសពីអ្វីដែលខ្ញុំបានរំពឹងទុកទៅទៀតដូចជាឧទាហរណ៍គឺប្រព័ន្ធយុទ្ធធម៌ហើយនៅការបោះឆ្នោតនេះហើយនៅអនុសាសន៍មួយចំនួនទៀតដែលមិនទាន់អនុវត្តគឺគណៈបកទាំងពីរគឺថាគណៈបកផ្សេងៗទៀតលោកនឹងចូលរួមធ្វើការជាមួយគ្នាដើម្បីធ្វើកំណែទម្រង់ឬក៏ជំរុញឲ្យអនុសាសន៍របស់ខ្ញុំនឹងដែលបានដាក់ចេញនឹងបានអនុវត្តយ៉ាងឆាប់ផាប់រហ័សទៅមុខទៀតខ្ញុំជឿថាមិនយូរមិនឆាប់ទេអ្វីដែលខ្ញុំបានដាក់ចេញជាអនុសាសន៍នោះគឺបានត្រូវបានយកទៅអនុវត្តហើយបានល្អប្រសើរនិងឆាប់រហ័សបំផុត Cambodia is a sovereign country. I do respect the full sovereignty of Cambodia. There is no desire to impose our will on the government. It is to advise what is the best for the country, how the country can live up to the international expectations. That has been my endeavor. ជាការពិតណាស់ប្រទេសកម្ពុជាគឺប្រទេសជារដ្ឋអធិបតេយ្យហើយក្នុងនាមជារដ្ឋអធិបតេយ្យគឺមិនមានប្រទេសណាផ្សេងទៀតឬក៏ណាម្នាក់អាចដាក់តម្រូវឲ្យរដ្ឋអធិបតេយ្យធ្វើនេះឬធ្វើនោះបានទេហើយខ្ញុំក៏មិនមានតម្រូវឲ្យរដ្ឋាភិបាលកម្ពុជាធ្វើតាមអ្វីរបស់ខ្ញុំនោះដែរគាត់តែខ្ញុំជាដាក់ចេញជាអនុសាសន៍ហើយខ្ញុំគិតថាយើងនឹងធ្វើការងារមួយនៅក្នុងគោលដៅមួយដែលថាជារដ្ឋមួយនៅក្នុងពិភពលោកក្នុងសមាជិករបស់អង្គការសហប្រជាជាតិទាំងអស់គ្នាបាទសំណួរបន្តពាក់ព័ន្ធនឹងបញ្ហាអំពើពុករលួយវិញម្ដងតើមានយន្តការសិទ្ធិមនុស្សណាមួយដែលអាចយកមកប្រើដើម្បីដោះស្រាយបញ្ហាពុករលួយដែលកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជាបាទ Corruption in Cambodia is a major problem in various levels of state apparatus. That has to be controlled. In controlling that one, having a good faith, deep faith in the rule of law, democracy and human rights, not only on paper, not only by saying by words, but implementing it and internalizing the principles of human rights law is the challenge in Cambodia. And the international community and my office and the High Commission's office can only advise the government what is the best way forward for the country. ជាការពិតណាស់បញ្ហាទាក់ទងនឹងអំពើពុករលួយគឺជាការមួយដែលមានការបញ្ហាធ្ងន់ធ្ងរជាទីបំផុតដែលត្រូវតែដោះស្រាយបញ្ហាត្រូវតែដោះស្រាយដែលជាគ្រប់ស្ថាប័នទាំងអស់តាំងពីស្ថាប័នថ្នាក់លើរហូតដល់ថ្នាក់ក្រោមគឺត្រូវតែហៅថាមានសុឆន្ទៈក្នុងការរួមគ្នាដោះស្រាយប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយធ្វើយ៉ាងណាដើម្បីកុំឲ្យមានអំពើពុករលួយហើយការិយាល័យរបស់ខ្ញុំការិយាល័យដើមស្នងការអង្គការសហប្រជាជាតិទូតទុកសិទ្ធិមនុស្សរួមគ្នាជាមួយរាជរដ្ឋាភិបាលផងដែរយើងធ្វើការរួមគ្នាដើម្បីធ្វើយ៉ាងណាដើម្បីជួយជំរុញឲ្យបញ្ហាអំពើពុករលួយនឹងបានគិតថាប្រយុទ្ធប្រឆាំងបានដោះស្រាយបានដោយការធ្វើយ៉ាងនោះយើងត្រូវតែខិតខំប្រឹងប្រែងរួមគ្នាទាំងអស់គ្នាដើម្បីជួយប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយ Two things the country needs to do is one is to make the anti-corruption unit an independent body, perhaps one day making it a constitutional body, a truly independent body, not headed by a minister. That's one thing. Another thing is making the judiciary truly independent and resourceful to dispense impartial justice. ហើយអ្វីដែលជាគំនិតមួយសំខាន់គឺថាយើងសម្លឹងមើលទៅថាអង្គភាពប្រឆាំងចូលពុករលួយត្រូវតែជាអង្គភាពមួយដែលមានគេហៅថាឯករាជ្យហើយឯករាជ្យហើយអាចមានថវិកាក្នុងការអនុវត្តដំណើរការងាររបស់ខ្លួនបានដោយឯករាជ្យហើយខ្ញុំអាចគិតរហូតដល់ទៅថាស្ថាប័នអង្គភាពប្រឆាំងពុករលួយនឹងគឺជាស្ថាប័នមួយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញទៅទៀតហើយដើម្បីឲ្យស្ថាប័ននឹងមានលទ្ធភាពក្នុងការអនុវត្តជាក់ស្ដែងទៅលើការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយហើយស្ថាប័ន
ប្រព័ន្ធយុត្តិធម៌ក៏ដូច្នោះដែរគឺថាត្រូវតែជាប្រព័ន្ធយុត្តិធម៌តុលាការដែលឯករាជ្យហើយតុលាការនឹងលោកមានថវិកាផ្ទាល់ខ្លួនរបស់លោកដើម្បីអនុវត្តទូនទីភារកិច្ចរបស់គាត់ដោយឯករាជ្យដោយមិនចំណោះឲ្យស្ថាប័នណាមួយទេសូមអរគុណសំណួរនេះចង់ដឹងពីការទទួលបានជោគជ័យនៅអំឡុងការងាររបស់លោកនៅក្នុងប្រទេសកម្ពុជាអង្គការសហប្រជាជាតិទទួលបានជោគជ័យអ្វីខ្លះអំឡុងពេលដែលលោកជាអ្នករាយការណ៍ពិសេសឲ្យអង្គការសហប្រជាជាតិរយៈពេល6ឆ្នាំនេះបាទ I think I have achieved a lot in this country. To begin with, number one, the love and respect from the people of Cambodia. ហើយខ្ញុំជាការពិតណាស់ខ្ញុំបានទទួលនៅសមិទ្ធផលធំធេងហើយគិតថាសមិទ្ធផលនឹងច្រើនណាស់តែអត់កញ្ញាប៉ុន្តែអ្វីដែលជាពិសេសដែលខ្ញុំបានទទួលនោះហើយខ្ញុំចងចាំជានិច្ចនោះគឺការទទួលបាននៅការស្រឡាញ់ហើយការគោរពពីប្រជាពលរដ្ឋកម្ពុជាមកលើរូបខ្ញុំបាទ Wherever I go, people greet me and thank me for the work I have been doing in this country. That itself is a huge achievement for me. ដោយជ្រាបសារហើយថានៅពេលខ្ញុំទៅទីណាកន្លែងណាប្រជាពលរដ្ឋលោកមកសួរស្វាគមន៍ខ្ញុំហើយរាក់ទាក់ជាមួយខ្ញុំអានេះគឺជាអ្វីមួយដែលខ្ញុំចងចាំថាអានេះជាសមិទ្ធផលមួយដ៏ធំធេងហើយជាខ្ញុំពេញចិត្តនឹងសមិទ្ធផលដែលប្រជាពលរដ្ឋលោកស្រឡាញ់ខ្ញុំនៅក្នុង Facebook ដែលយើងបានផុសពីប្រធានបទនេះក៏មានអ្នកអរគុណដែរហើយក៏មានអ្នកសុំឲ្យជួយបន្តទៀតប៉ុន្តែក៏នៅតែមានអ្នកដែលមិនអស់ចិត្តរឿងបញ្ហាសិទ្ធិមនុស្សមួយចំនួន But some still have not satisfied with the situation of human rights បញ្ហាសិទ្ធិមនុស្សមួយណាដែលគួរឲ្យព្រួយបារម្ភជាងគេលោកសុបឌី Which one of the human rights issue that really deeply concerned? Indeed, I was coming to that one. Number one, we have made some progress with regard to the reform of the judiciary. We have made some progress with regard to the reform of the National Election Committee. We have made some progress with regard to holding the executive by Parliament. Now I understand that various ministers are being called to Parliament to answer questions from members of Parliament. So generally the society has moved forward a great deal since I began my work here 6 years ago. The package of compensation may not be satisfactory, but the package of compensation, some package of compensation is in place. The law on expropriation was enacted. The law on criminal procedure code, criminal code, number of other areas on defamation was improved. And then with regard to the economic land concession, the government has put in place a mechanism to review the economic land concession. Some of them have been cancelled because they have not been operating within the framework in which they were granted the economic land concessions. So a total picture, I am basically an optimistic person with a positive mindset. In my view, the glass is not half full and half empty, is half full with water, the other half is full of air, and that air is getting out and the water is rising. គឺជាការពិតណាស់គឺថាសមិទ្ធផលដែលខ្ញុំបានសម្រេចបានក្នុងរយៈពេល6ឆ្នាំនៅក្នុងនាមជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានេះយើងឃើញថាសមិទ្ធផលជាពិសេសក្នុងរយៈកាល6ឆ្នាំនេះយើងឃើញថាតកតងទី1កំណែតម្រង់ប្រព័ន្ធយុត្តិធម៌ឃើញថាប្រព័ន្ធយុត្តិធម៌គឺឃើញថាដំណើរការបានតាមផ្ដាល់តាមអនុសាសន៍របស់ខ្ញុំបានដាក់ចេញហ្នឹងឃើញថាប្រព័ន្ធយុត្តិធម៌មានការរឹងមាំហើយតកតងនឹងការបញ្ហាតកតងទៅនឹងការកំណែតម្រូវប្រព័ន្ធបោះឆ្នោតហើយតកតងនឹងការដាក់ឲ្យអង្គនីតិប្រតិបត្តិទទួលនៅខុសត្រូវចំពោះសកម្មភាពរបស់ខ្លួននោះគឺថាខាងសភានៅពេលថ្មីៗនេះបានអញ្ជើញមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលដែលពីក្រសួងមន្ត្រីនានាដើម្បីអញ្ជើញទៅកាន់កថាសភាដើម្បីចោទសួរជាសំណួរផ្សេងៗទាក់ទងនឹងការអនុវត្តទូនទីភារកិច្ចរបស់ខ្លួនហើយម្យ៉ាងផ្សេងទៀតទាក់ទងទៅនឹងបញ្ហាមួយចំនួនផងដែរដែលខ្ញុំឃើញថាខ្ញុំមានសេចក្តីសប្បាយរីករាយតកតងនឹងការជំនឿចិត្តរបស់ប្រជាពលរដ្ឋទៅលើប្រព័ន្ធគ្រប់គ្រងរបស់រដ្ឋាភិបាល I can give you a long list of accomplishments the country has achieved, not me personally, the country has achieved since I began my work, but I don't want to bore you with such a long list now. Perhaps I will write a memoir later reflecting on my 6 years of work in the country, which will have a list of things that have happened in this country since I began my work. តាមពិតទៅវាមានខ្ញុំមានបញ្ជីយ៉ាងច្រើន
ហើយជាបញ្ជីដ៏វែងដែលខ្ញុំបាននឹងផ្ដល់ជូនទៅលោកនៅពេលក្រោយប៉ុន្តែការងារដែលសម្រេចបានលើពីនេះខ្ញុំឃើញថាដូចជាបញ្ហាដីសម្បត្តិបញ្ហាដែលថវិកាផ្សេងដើម្បីជូនដើម្បីការផ្ដល់ទីលំនៅថ្មីហ្នឹងគឺថាកញ្ចប់ថវិកាក៏បានផ្ដល់បានហើយក៏មិនបានទោះបីមិនបានច្រើនក៏ដោយចុះប៉ុន្តែក៏យើងឃើញបានមានហើយបញ្ហាដីសម្បត្តិសេដ្ឋកិច្ច land concession ហ្នឹងឃើញកន្លងមកគឺថាដីសម្បត្តិផ្សេងទៀតដែលមិនបានប្រើហ្នឹងក៏បានដកហូតចេញហើយដែរមួយចំនួនបានដកចេញហើយមួយចំនួនទៀតនឹងការពិនិត្យឡើងវិញនឹងធ្វើការដកហូតចេញដោយបើសិនជាការប្រើប្រាស់មិនត្រឹមត្រូវតាមអ្វីដែលជាកិច្ចសន្យាសម្បត្តិសេដ្ឋកិច្ចលោកសុបឌីអាចប្រាប់ពីគោលបំណងនិងអនុសាសន៍ក្នុងបេសកកម្មចុងក្រោយនេះទៅប្រិមិត្តអ្នកស្ដាប់កម្មវិធី365បានទេបាទ Well, my thank you. First of all, I have just begun my mission. I began today, and I am meeting with a number of stakeholders, people in the government, people in the opposition, civil society representatives. On the basis of the information I have received, I will share my thoughts with you and other media colleagues on Friday, the 23rd of January. The focus of my mission is to assess the independence of state institutions. State institutions meaning the judiciary, the National Election Committee, the Anti-Corruption Unit, and a number of other agencies. How we can make sure that they are operating as a truly independent mechanisms in accordance with the spirit of the Constitution and the spirit of international human rights treaties. Thank you. បាទតកតងដោយសារថាដំណើរទស្សនកិច្ចរបស់ខ្ញុំលើកចុងក្រោយនេះទើបដំណើរការបានថាជា2-3ថ្ងៃនេះទេដូច្នេះខ្ញុំការគ្រោងទុករបស់ខ្ញុំនឹងជួបតំណាងរបស់រាជរដ្ឋាភិបាលក៏ដូចសង្គមស៊ីវិលប្រជាពលរដ្ឋតំណាងសហគមន៍អ្នកការពារសិទ្ធិមនុស្សនិងជនដែលថារងគ្រោះដោយសារការរំលោភសិទ្ធិមនុស្សនិងមន្ត្រីនិងសំខាន់ផ្សេងទៀតដែលអនុសាសន៍របស់ខ្ញុំនឹងអាចចេញបានប៉ុន្តែមិនមែនពេលនេះទេតែនឹងចេញនៅពេលដំណើរទស្សនកិច្ចរបស់ខ្ញុំចុងបញ្ចប់នៅពេលដែលធ្វើសន្និសីទកសែតនៅថ្ងៃសុក្រនៅពេលនោះខ្ញុំនឹងដាក់ក្នុងផ្ដាល់ចេញជាអនុសាសន៍មួយចំនួនផងដែរពីអំពីលទ្ធផលដែលនៃដំណើរទស្សនកិច្ចរបស់ខ្ញុំលើកនេះជូនទៅលោកសូមអរគុណលោកសូរិយាសូបឌីអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដែលឆ្លៀតពេលដ៏មមាញឹកផ្ដល់បទសម្ភាសន៍មកកម្មវិធីសិទ្ធិមនុស្ស365តកតងទៅនឹងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានាពេលកន្លងមកដោយឆ្លើយសំណួររបស់ប្រជាពលរដ្ឋដែលសួរតាមរយៈ Facebook VOD I would like to thank you for giving me the opportunity to share my views with the people of Cambodia, your listeners. I would like to greet all of you and would like to thank you for your support, for your love and respect for me. And you have a great future in this country and I wish the people of Cambodia all the best. ខ្ញុំមានសេចក្តីរីករាយសូមនោះរីករាយណាស់ដែលអស់លោកប្រិមិត្តខាង VOD ដែលលោកបានជួយបានថាគ្រប់ត្រដល់រឿងខ្ញុំការកន្លងមកហើយខ្ញុំមានសេចក្តីសំណោះខ្ញុំបានទទួលស្វាគមន៍ហើយនឹងរីករាយខ្ញុំដោយក្តីអាណិតនិងស្រឡាញ់ដល់អស់លោកស្រីដែលជាប្រិយមិត្តទាំងអស់ដែលប្រជាពលរដ្ឋកម្ពុជាគឺថាខ្ញុំមានទទួលបានការគោរពហើយនិងការស្រឡាញ់ពីអស់លោកស្រីហើយខ្ញុំក៏ទទួលផ្ដល់ទៅវិញផងដែរនៅការគោរពស្រឡាញ់ពីខ្ញុំទៅដល់អស់លោកប្រជាពលរដ្ឋកម្ពុជាទាំងមូលបាទសូមអរគុណ Thank you សូមអរគុណបាទលោកនាងបទសម្ភាសន៍ពិសេសជាមួយនឹងលោកសូរិយាសូបឌីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជានៅពេលនេះចប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា